เอ๋กับมอมบ่าวจังเซ่แม่นี่เปกระมมกัด2ทํา3ខែជាងពោះម៉ាសែបងប្អូនមានចំណាប់អារម្មណ៍ឯងចង់បានឯងមេកមុំផែនទលីតែលោកអសេះទៅយកមកដល់ដល់មិញនេះដៃជើងឲ្យហប់ដៃបត់ជើងហ្នឹងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងបានអើអើមកដល់មិញនេះទៀតលោកបានបងប្អូនជំរុំតបបានជាង3ខែខែមួយកសេះដល់ហើយមាននេះកក្បាលហឺដល់ឡើងពើងមកមានណាក៏រំចាក់តងចូលឆាបទុកភេកបានបងប្អូនហើយបាន3ខែកាច់2ពួកម៉ាត់ខ្សែជាងកន្លែងធូរធូរចូលឆាបទុកភេកបានដាក់បងបងចង់បាននេះយកធ្វើពូជអីញ៉ាក់លោមយ៉ាងយងដាប់មិញមកស្អាតតែនេះជូនបន្តដងកដល់ហ្នឹង